សួស្តីបងប្អូនទាំងអស់គ្នាងវ៉ាយរដូវភ្លៀងអញ្ចឹងតើបងប្អូននៅឃើញចង់មកហូបអីយេដូចជាអាហារសម្រន់អីផ្សេងផ្សេងចំពោះខ្ញុំមិញពេលភ្លៀងស្តិចស្តិចអញ្ចឹងខ្ញុំនៅឃើញដល់មកហូបមួយដែលខ្ញុំនៅឃើញតាំងពីក្មេងហើយនឹងដល់ធំក៏ខ្ញុំចង់នៅឃើញចង់ញ៉ាំដែរគឺប្រហិតត្រីចៀនជាមួយបន្លែផ្សេងផ្សេងដូចជាម្រះសណ្តែកគួរផ្កាស្ពៃអីហ្នឹងហើយតម្រាប់បានប្រហិតម្ចាស់ហ្នឹងគឺយើងយកប្រហិតរបស់យើងដែលយើងយកមកពីទូកោយើងដាក់វាសម្រាប់ទឹកហើយយើងយកវាមកប៉ាន់វាឡើងស្អិតណាយើងដាក់ដូចជាស្ករអំបិលបន្តិចម្រេចអីហ្នឹងដើម្បីមានរសជាតិកុំឲ្យប្រៃពេកកុំឲ្យសាបពេកគឺមកល្មមហើយចំពោះបន្លែក៏មានអីទេមានតែផ្កាស្ពៃសណ្តែកគួរហើយនឹងម្រះហ្នឹងឯងដែលពួកខ្ញុំចូលចិត្តញ៉ាំនិយាយរួមបងប្អូនចូលចិត្តបន្លែអីគឺដាក់បន្លែហ្នឹងស្រាប់ជៀនជាមួយតែបន្លែដែលហាជៀនបានណាបងប្អូនហើយចំពោះទឹកសៀងដែលខ្ញុំប្រហែលមុនហ្នឹងខ្ញុំនឹងធ្វើវីដេអូនៅវីដេអូបន្ទាប់ពីរបៀបធ្វើទឹកសៀងហ្នឹងគឺមានរសជាតិឆ្ងាញ់ណាបើសិនជាបងប្អូនបានភ្លក់ស្រាប់ទឹកមាត់មកសបីខ្ញុំមកកំពុងបញ្ចូលសម្លេងបដាក៏ខ្ញុំស្រាប់ទឹកមាត់បដាដែរគឺខ្ញុំចង់ញ៉ាំប្រហិតហ្នឹងទៀតណាហើយចំពោះប្រហិតហ្នឹងគឺបងប្អូនបាយជារៀងផ្លែកដោយសារខ្ញុំជៀនវាអត់ចេញក្រហមដូចគេគឺខ្ញុំចេញរៀងសព្រោះអីប្រហិតរបស់ខ្ញុំក៏អត់បានដាក់គ្រឿងអីទេហើយគឺវាដាក់គ្រឿងបាយជាវាមិនថាអត់ដាក់សោះហើយគឺដាក់មកល្មមហើយគឺក៏មិនយកជារសជាតិសាបអីគឺរសជាតិមកល្មមឆ្ងាញ់ជាមួយយើងញ៉ាំមួយទឹកសៀងពួកទឹកសៀងរបស់យើងមានរសជាតិប្រៃហីហើយយើងធ្វើការរុំប្រហិតរុំអីជាមួយបន្លែហ្នឹងហើយយើងបៀកជាមួយបន្លែជាមួយអីហ្នឹងទៅហើយយើងយកមកបោះក្នុងខ្លាញ់គឺរួចជាការស្រេចតែម្ដងអើយរបៀបធ្វើប្រហិតហ្នឹងគឺលឿនណាស់ហើយចំពោះបន្លែដែលយើងញ៉ាំផ្ទាប់ជាមួយមានដូចជាជីអង្កាមការ៉ុតតសក់អីហ្នឹងហើយបងប្អូនចិត្តញ៉ាំបន្លែអីគឺផ្ទាប់ជាមួយបន្លែហ្នឹងទៅអូយសំទោសហ่าបងខ្ញុំបងប្អូនខ្ញុំបានដាក់កាន់ដៃទៅទេខ្ញុំបានពាក់ស្រោមដៃអីតែនេះគឺខ្ញុំលាងដៃស្អាតហើយហើយសង្ឃឹមថាបងប្អូនចូលចិត្តនៅមុខម្ហូបមួយនេះគឺអាហារសម្រន់គឺយើងអូយធ្វើគ្រឿងខ្លាំក៏ឆ្ងាញ់ដែរបងប្អូនអើយខ្ញុំគាត់ថាបញ្ចូលសលេងបដាគឺខ្ញុំស្រក់ទៅមកបដាហ្មងណាអើយឆ្ងាញ់មែនតេនហ្មងគឺនឹកឃើញចង់ញ៉ាំទៀតហ្មងហើយគឺបានមេឃ្លៀងជាក់ជាអីញ៉ាំជាមួយអូយបច្ចុប្បន្នមានក្តីសុខក្នុងការបរិភោគខ្ញុំសង្ឃឹមថាបងប្អូនចូលចិត្តនៅវីដេអូមួយនេះកុំភ្លេច follow page របស់ខ្ញុំផងអរគុណ